នេះបងប្អូនយើងទាំងអស់គ្នាឃើញអត់បាទស្រស់ស្អាតមែនតើហើយទឹកធ្លាក់ខ្ពស់ខ្លាំងអូខេភ្លៀងរហូតស្ដីអ្នកគ្នាឥឡូវពួកខ្ញុំមកដល់កូនភូមិដ៏ស្រស់ស្អាតរបស់គេមួយទៀតហើយគេឲ្យឈ្មោះថា Luther Pronen ប៉ុន្តែមេឃអលឹមអញ្ចឹងហើយដើរទៅសប្បាយសោះនិយាយទៅអូខេខ្ញុំវាយកាមេរ៉ាជូនអ្នកទាំងអស់គ្នាទស្សនាហ្មងពីកូនភូមិដ៏ស្រស់ស្អាតមួយនេះអ្នកទាំងអស់គ្នាភ្លៀងអញ្ចឹងហើយគេដើរសទូឆាត់បាទសម្រាប់ខ្ញុំជិលទូឆាត់ណាព្រោះដូចជាមិនជាបញ្ហាអីសម្រាប់ខ្ញុំផងមេឃប៉ុណ្ណេះណាមួយស្រុកយើងស៊ំហ្នឹងរឿងងូតទឹកភ្លៀងងូតអីហ៎ហើយកូនភូមិនេះស្រស់ស្អាតទាំងអស់គ្នាប្រជាជនប្រហែលជា 1500 នាក់រស់នៅហ្នឹងហើយតែទេសចរមកលេងច្រើនហើយមានហាងមានអីក៏ច្រើនគួរសមដែរគាត់ថាវាមិនសូវសបោសបាយដូចតំបន់ផ្សេងអញ្ចឹងណាតែអាចមកគេងនៅនេះម្ដងគឺល្អមែនតើនេះស្អាតនេះទិញអាវភ្លៀងនេះមកនេះត្រូវហ្មងអូទាំងអស់គ្នានេះ GS 1300អូតាអ្នកស្រឡាញ់ម៉ូតូគាត់ឃើញមកគឺក្តីសុខពេញចំហឹងហ្មងស្អាតណាស់ទាំងអស់គ្នា hotel មួយនេះ view អេមហ្មងនិយាយទៅគេនៅនឹងអីមើលឃើញទេសភាពស្រស់ស្អាតហ្មងអូទាំងអស់គ្នាទឹកធ្លាក់ខ្ពស់ហ្នឹងគ្រប់មកឃើញរហូតប្រហែលខែខ្ញុំមកឃើញរហូតស្អាតណាស់ទាំងអស់គ្នានេះទឹកធ្លាក់នៅក្រោយខ្ញុំនេះស្អាតមែនតើហើយខ្ពស់ទាំងអស់គ្នាខ្ពស់មែនតើហ្មងអូខេមើលវីដេអូលេងមួយខ្ញុំលេងរបស់គ្នាឥឡូវនេះគឺកំពុងតែស្ថិតនៅកូនភូមិដ៏ស្រស់ស្អាតតូចច្រឡឹងមួយនៅក្នុងប្រទេសស្វីសគឺមានឈ្មោះថា Luther Pronen ហើយនៅខាងក្រោយខ្ញុំទឹកគឺតែមានកម្ពស់ជាង100ម៉ែត្រពីទន្លេចុះមកនេះមានឈ្មោះថា Staubach Fall គឺជាទឹកធ្លាក់ដែលមានតែនៅរដូវវស្សាជាពិសេសនោះគឺចូលដល់ខែ12ហ្នឹងអស់ហើយដោយសារធ្លាក់ទឹកកកមកច្រើនពេកទឹកកកហូរឡើងមានទឹកហូរហើយនៅជុំវិញតំបន់ Luther Pronen នោះមានប្រជាជនប្រហែលជា 2500 នាក់ដែល resident នៅកន្លែងហ្នឹងអញ្ចឹងទស្សនាទេសភាពនៅខាងក្នុងតំបន់ Luther Pronen ជាមួយនឹងខ្ញុំសុភ័ក្រទាំងអស់គ្នានេះទាំងអស់គ្នាកន្លែងនេះគឺជាកន្លែង cemetery បើយើងនិយាយទៅជាកន្លែងបញ្ចុះរបស់ប្រជាជនដែលរស់នៅក្នុងតំបន់ Luther Pronen ហ្នឹងគាត់បាត់បង់ជីវិតអញ្ចឹងណាគេយកមកបញ្ចុះនៅហ្នឹងហើយយើងមើលឃើញទៅការរៀបចំរបស់គេនេះគឺឃើញស្អាតមែនតើហើយមានរបៀបខ្លាំងណាបងប្អូនយើងទាំងអស់គ្នានេះមិនមែនគេបញ្ចុះទាំងមនុស្សទេតែគេបូជាហើយមិនគេយកធាតុហ្នឹងយកមកដាក់នៅកន្លែងហ្នឹងគ្រាន់តែជាការចងចាំទេអ្វីដែលសំខាន់នោះនៅកន្លែងហ្នឹងទាំងអស់គ្នាឃើញអត់នេះមានទឹកធ្លាក់នៅខាងក្រោយនេះបាទ Staubach Fall នេះគេឈ្មោះទឹកធ្លាក់របស់គេស្អាតមែនតើ
Tôi thì ai nói cho ai là bà thằng con phải nói không? Như thế vậy. Mơ thế Mơ thật. Tôi phải nói. mơ thế là mơ thế Không nên đừng cho mấy tao có không một cái không thôi này. hả? Ôi nó mơ ơi. ស្អាតខ្លាំងណាស់ទាំងអស់គ្នាពេទាំងអស់គ្នាអូឈ្ងុយខ្ញុំមកច្រើនទាំងអស់គ្នាគេមកថតរូបលេងជាមួយនឹងទឹកធ្លាក់ដ៏ស្រស់ស្អាតនេះទាំងអស់គ្នានេះហើយមេឃអត់បណ្ដៃសោះមេឃចាប់តាមភ្លៀងតបតបគ្នារហូតបាទតែมันខ្លាំងឯងមកមួយសើដីអូយជឿតែទូសាគេនេះមកគេដើរOh, look how pretty this little road is. Hello mà vậy Thế này, bye. mày tôi chặt lô nè pin tôi được chặt lô kìa ok ឥឡូវនេះខ្ញុំចាប់ផ្ដើមចេញពីតំបន់ Luther Pronan ទៀតហើយបន្តទៅថតកន្លែងស្អាតជូនអ្នកទាំងអស់គ្នាទស្សនាខំតែអ្នកទាំងអស់គ្នាពេញចិត្តនៅវីដេអូដែលខ្ញុំបានផុសឬជា upload នៅក្នុង channel YouTube របស់ខ្ញុំអូខេនេះឥឡូវរកឃើញ ice latte ហើយ6 Swiss franc ឥឡូវយើងទៅញ៉ាំកាហ្វេមួយកែវសិននេះកន្លែងគាត់ហើយ Coffee? That's all? Yeah. 6. Jeszcze jedno, drugie. Was. ចេះបានទិញបានញ៉ាំទៀតនិយាយទៅណាកែទៅតាមកមានតែអន់អី អូខេ Yeah, đã vui tập bàn ice latte một cái ice coffee. Ngang. Ốc ai em ơi. Okay. My favorite món trộn phải chặt. ការងារណាពេលមកដល់ប្រទេសស្វីសឬក៏ចេញទៅក្រៅប្រទេសក្នុងតំបន់សហគមន៍អឺរ៉ុបយើងចង់ញ៉ាំកាហ្វេតកឥឡូវនេះគឺមានហើយខ្ញុំមកដល់ Luther Pronan មានកាហ្វេតកមួយកាហ្វេនេះអត់សូវខ្លាំងក៏មិនសូវផ្អែមដែរប៉ុណ្ណឹងគឺល្មមមែនតើអ្វីដែលសំខាន់នោះគឺប៉ុណ្ណេះ6 Swiss franc អ្នកទាំងអស់គ្នាអូខេ Điền là hốt nè. Sweet 4 ngày. Liên hồi. Qua là lấy monster cow.
Ôi xa ra. Xa. Ok, là dân tây cái lại xe kia đấy, tại môn đừng tới mới chút hổ mang cà phê tự co tới đừng nhớ nhắn tí mới nha anh. Cappuccino. Phê nha đừng ngon đẹp. Bột chúng vậy chẳng thiệt trẻ tiết. Kịp sẽ nhâm cho mùi đang bày đúng. Yeah. Alright. Chụp nè cái lại xe kia đừng ngon nè. Bye. Semiap Luther Pronan. Bye má. Bye má. Ni tengok ni nak tak keke ni demon Luther Pronan niคือถือหุ่นกะลีหุ่นใหญ่ខ្លួនឯងអញ្ចឹងណាតែតែតែនេះហត់តែឲ្យអត់មានសវីអត់មានអីទេដើម្បីតតែខ្ញុំគេហ្នឹងគឺត្រូវយកវេលាអីខ្លួនឯងអ្វីដែលពិសេសនៅតាមហ្នឹងគឺអត់មានឡានតាក់ស៊ីអត់មាន pass app អញ្ចឹងហើយរុញយូរខ្លួនឯងណាអ្នកចង់មកគេងជា adventure ឬចង់មកលេងនេះធៀមបាទធៀមបន្ទប់ទឹកនេះបងប្អូនមិនបាច់ខ្លាចទេគឺនៅគ្រប់កន្លែងមានទាំងអស់មិនបាច់ខ្លាចទៅអត់ទេនេះទឹកទឹកមនុស្សផងទឹកទឹកមនុស្សស្រីឃើញម៉ូតូមិនបានទេនិយាយទៅចូលចិត្តដែរហ្នឹងទឹកមួយសិនអូខេទឹកទឹករបស់គេស្អាតតែទាំងអស់គ្នាបិទកាមេរ៉ាសិនណាខ្ញុំជួយនោមអូខេទៅវិញហើយអ្នកស្រួលរកផ្លូវឥតឃើញតែស្អីដើរចុះក្រោមឡើងលើចុះក្រោមឡើងលើហើយផ្លូវនៅក្រោមនេះកន្លែងចំណតរថភ្លើងផងអញ្ចឹងវា station វាច្រើនចន្លោះណាមើលលេខ2លេខ3លេខ1អូសារខ្លួនឯងដែររកឃើញផ្លូវដើររហូតនេះទៅរកឃើញកន្លែងចាយលុយរហូតហើយចេញមកដល់មិញចេញពីបន្ទប់ទឹកដាក់ចូលមកក្រុមហ្នឹងមកដល់ក្រុមនេះគឺមានបន្ទប់ទឹកបន្តទៀតទាំងអស់គ្នានេះកន្លែងនេះមានបន្ទប់ទឹកទៀតនេះចូលឆុងឡើងមានបន្ទប់ទឹកទៀតហើយអូយទិដ្ឋភាពស្អាតមែនតែនបងទាំងអស់គ្នានេះផែនទីដែលយើងឡើងផឹកមិញអូយស្អាតដល់ទាំងអស់គ្នាហូតែរបស់ខ្ញុំគេងនៅនេះហើយ hotel ណែគោវាហើមិនអត់បុកចាំងធ្លុះជាប់ក្បាលនៅលើហ្នឹង